អណ្ដាក់លួងភៀកច្រានត្រូវបានរងការគម្រាមកំហែងដោយការកាប់បំផ្លាញព្រៃលិចទឹកការនេសាទខុសច្បាប់ដែលរួមមានការប្រើប្រាស់ឧបករណ៍ឆក់ត្រីការដាក់សន្ទូចក្នុងតំបន់ហាមឃាត់ជាដើមជាពិសេសការបូមខ្សាច់បានបំផ្លាញទីតាំងសម្រាប់អណ្ដាក់លួងពងកូនដែលធ្វើឲ្យចំនួនអណ្ដាក់លួងកាន់តែថយចុះយ៉ាងខ្លាំងដែលអាចឈានដល់ការផុយពូជនាពេលខាងមុខនេះបើមិនមានការការពារត្រឹមត្រូវ អាយ៉ាដាំនៃភេត្រារលិកាតិកានឹងជានិន្នំពីក្រសួងបរិស្ថានបានដឹងថាអណ្ដាក់លួងជាប្រភេទសត្វល្មូនដែលស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិហៅកាត់ថា IUCN ហើយសត្វល្មូនប្រភេទនេះងាយរងគ្រោះថ្នាក់បំផុតក្នុងចំណោមអណ្ដាក់ទាំង23ប្រភេទដែលកំពុងរងគ្រោះខ្លាំងជាងគេនៅលើពិភពលោកដោយឡែកអណ្ដាក់លួងត្រូវបានគេជឿថាបាត់ពូជតែនៅអំឡុងឆ្នាំ2000មន្ត្រីជំនាញនិងអង្គការសមាគម
់ទុកជានិមិត្តរូបតំណាងឲ្យសត្វប្រចាំប្រទេសកម្ពុជាតាមរយៈនៃការទទួលស្គាល់ដោយព្រះរាជក្រឹត្យចុះថ្ងៃទី21ខែមីនាឆ្នាំ2025ការដាក់បញ្ចូលអណ្ដើកលួងជាសត្វនិមិត្តរូបតំណាងឲ្យជាតិកម្ពុជាដោយសារតែអណ្ដើកលួងជាប្រភេទសត្វដ៏កម្រនិងជាសត្វប្រឈមនឹងផុតពូជក៏ដូចជាដើម្បីបង្ហាញពីមរតកធម្មជាតិដ៏មានតម្លៃនិងលើកតម្កើងនូវមោទកភាពជាតិផងដែរពីនឹងខ្ញុំចិត្តា PNN ភ្នំពេញ